ដើមជើងឡាវឡាវអញនឹកស្មានហើយលើកទី1នេះអាទី1អានេះអាទី2អាទី3ធំជាងបាទអានោះអាទី3ហើយអានេះរៀងដឹងជាងគេនេះតែអាទី3ដូចអើយមើលលះជាងគេអានេះឲ្យឃើញអត់ដល់ហើយមើលអាទី1គេអង្គុយធ្វើដឹងអីអាទី3ហ្នឹងក៏រៀងចាស់ខែជាងគេមកអាទី3ហើយមើលអាទី3ហើយមើលអាទី2កែហែមតគ្នាហុយឯងអត់កែហែមគេយ៉ាអាទី1អត់មានកម្លាំងកែហែមគេយ៉ាងឯងអត់មានកម្លាំងហែមគេយ៉ាងអាកូនទូច